អ្នកខ្លះជួបឧបសគ្គយំប៉ុន្តែមនុស្សដែលរឹងមាំផ្លូវចិត្តជួបឧបសគ្គគេមានស្មារតីរឹងមាំគេដឹងថាជីវិតហ្នឹងវាមានរឿងអញ្ចឹងវាមានពេលខ្លះរស់ស៊ីខាតវាមានពេលខ្លះរស់ស៊ីចំណាញ់វាមានពេលខ្លះគេសរសើរនន្ទាអញ្ចឹងហើយបើមានរឿងមឹងមិនល្អកើតឡើងឧទាហរណ៍ថាត្រូវបាត់បង់ប្រត់ប្រាស់រស់ស៊ីខាតឬក៏មានបញ្ហាគេស្ដីឲ្យអីអញ្ចឹងចាប់ផ្ដើមឆែកមើលខ្លួនឯងថាខ្លួនឯងហ្នឹងវាខ្វះខាតអីវាមានរឿងអីខ្វះចន្លោះអីសមត្ថភាពមិនទាន់ពេញបរិបូរណ៍ផ្នែកណាចាប់ផ្ដើមបំពេញទៅហ่ะវាឧបមាដូចជាថាយើងដើរទៅមុខយើងប្រឡាក់ធ្យូងអញ្ចឹងហើយមានគេប្រាប់អញ្ចឹងយើងមានរឿងអីអត់មានរឿងអីទៅខឹងអ្នកប្រាប់ទេយើងមានតែអរគុណអ្នកប្រាប់ទេដែលកុំឲ្យយើងខ្មាស់គេយ៉ាងណាជីវិតហ្នឹងតែកាលណាមានរឿងអញ្ចឹងយើងគិតថាវាជាឱកាសមួយសម្រាប់អភិវឌ្ឍសមត្ថភាពយើងឲ្យបានខ្លាំងជាងមុនទេរឿងរ៉ាវទាំងអស់ហ្នឹងវាជាកម្មចម្ដៅមួយដែលធ្វើឲ្យយើងមើលឃើញពិភពលោកបានខ្ពស់បានឆ្ងាយជាងមុនអញ្ចឹងរឿងរ៉ាវក្នុងជីវិតទាំងអស់បើទោះជារឿងល្អក្តីរឿងមិនល្អក្តីជាពិសេសរឿងមិនល្អជាឱកាសសម្រាប់អភិវឌ្ឍគុណភាពជីវិតយើងសមត្ថភាពជីវិតយើងឲ្យបានខ្ពស់ជាងមុនអញ្ចឹងត្រូវញញឹមដាក់ឧបសគ្គកុំយំដាក់ឧបសគ្គនោះយើងភាគច្រើននឹងជួយចិត្តប្រើពាក្យថាព្រំលិខិតទៅម៉េចព្រំលិខិតនឹងចាឲ្យយើងមកបែកគ្នាឬក៏ព្រំលិខិតទៅម៉េចឲ្យយើងព្រាត់ប្រាស់កូនប្រពន្ធអីចឹងតើយើងជឿថាមានព្រះព្រំមួយអតិទេពមួយចាជួបវាសនារបស់យើងថាត្រូវណាឯងត្រូវឡើងថ្នោតឯងត្រូវរត់ម៉ូតូឌុបឯងត្រូវធ្វើរដ្ឋមន្ត្រីអីចឹងតើព្រះពុទ្ធលោកថាមិនមែនព្រះណាជាអ្នកចារទេគឺអំពើដែលយើងធ្វើហ្នឹងជាអ្នកកំណត់តម្លៃរបស់យើងឧទាហរណ៍ថាបើគាត់លួចគេហៅគាត់ថាជាចោរហើយជោគវាសនាគាត់អាចត្រូវគេវាយឬក៏ជាប់គុកចឹងទៅបើគាត់រៀនសូត្រគាត់នឹងក្លាយជាអ្នកចេះដឹងហើយមានការងារល្អមានប្រាក់ខែច្រើនចឹងជោគវាសនារបស់គាត់បានដោយសារការប្រឹងប្រែងរបស់គាត់ចឹងទៅអញ្ចឹងព្រះអង្គមិនឲ្យតម្លៃថាអ្នកណាមានឥទ្ធិពលលើជីវិតរបស់យើងហើយចាវាសនារបស់យើងថាត្រូវឡើងថ្នោតត្រូវរត់ម៉ូតូឌុបទេអំពើរបស់យើងដែលបានសាងទាំងនៅក្នុងអតីតទាំងនៅក្នុងបច្ចុប្បន្នហ្នឹងឧទាហរណ៍ថាអ្នកខ្លះធ្វើអំពើល្អហើយកើតក្នុងតកោខ្ពងខ្ពស់ប៉ុណ្្នឹងសំពីបុណ្្នឹងល្អកើតក្នុងតកោខ្ពងខ្ពស់កណ្ណបណ្ណកម្មបច្ចុប្បន្នហ្នឹងវាប៉ោឡែដើរផឹកស៊ីស្រីញីអូនបងអត់ប្រឹងរៀនប្រឹងសូត្រវាទៅជាធ្លាក់ខ្លួនទៅអញ្ចឹងអតីតវិជ្ជមានបច្ចុប្បន្នអវិជ្ជមានដល់លទ្ធផលទៅជាអវិជ្ជមានអញ្ចឹងហើយអញ្ចឹងជីវិតនេះវាស្ថិតនៅលើអំពើរបស់យើងជាអ្នកកំណត់ជោគវាសនារបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គដូរពីឥទ្ធិពលរបស់អតិទេពមកជាឥទ្ធិពលរបស់អំពើរបស់យើងផ្ទាល់ដូរពីព្រំលិខិតមកកម្មលិខិតវិញអំពើដែលយើងបានសាងនឹងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងអរគុណច្រើនបើកូនសិស្សគេត្រូវប្រឡងគេត្រៀមទុកមុនដល់ពេលថ្ងៃប្រឡងគេអត់សូវភ័យទេពីព្រោះគេបានរៀនត្រៀមហើយរៀនគួរថែមសួរគ្រូឬក៏ជជែកជាមួយមិត្តភក្តិអញ្ចឹងទៅយ៉ាងណាក្នុងជីវិតនេះតើយើងត្រៀមយើងដឹងផែនទីជីវិតយើងត្រៀមរឿងរ៉ាវដែលត្រៀមទទួលរឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងយើងអត់ភ័យហ្មងទេបើយើងជិះឡានតាមផ្លូវយើងអត់ស្គាល់ផ្លូវនឹងយើងវាក់អឺយើងបន្តិចឈូសួរអ្នកនេះសួរអ្នកនោះបន្តិចបើកឡានធ្លាក់កលុកដោយសារយើងអត់ស្គាល់ផ្លូវហ្នឹងប៉ុន្តែបើយើងស្គាល់ផ្លូវហ្នឹងឧទាហរណ៍ថាយើងត្រូវដល់មុខគឺថាត្រូវយើងទៅផ្លូវទៅវត្តភ្នំចុះយើងច្បាស់បើពីវត្តកុលតឹងទៅគឺថាឆ្លងស្ពានផេកសំងនេះទៅកាច់ទៅតាមខ្មៅទៅឡើងទៅត្រង់ទៅដល់
ខ្ញុំគិតថាពេលគាត់លើកជាឧបមាថាបើយើងដឹងថាជីវិតហ្នឹងវាតែងតែមានរឿងល្អខ្លះមិនល្អខ្លះវាតែងតែជួបរឿងគប់ចិត្តជួបរឿងមិនគប់ចិត្តជារឿងធម្មតានៃជីវិតតែងតែជួបតែងតែព្រាត់តែងតែជាតែងតែឈឺតែងតែបែកបាក់ព្រាត់ប្រាស់យើងត្រៀមអញ្ចឹងទទួលរឿងពិតនៃជីវិតអញ្ចឹងទៅយើងមិនកើតទុកវាឧបមាដូចថាយើងមានម៉ែចាស់មួយយើងមើលគាត់10ឆ្នាំហើយហើយយើងដឹងថាថ្ងៃណាមួយគង់ទាំងគាត់ទៅចោលយើងឯងហើយយើងត្រៀមទុកឲ្យហើយដល់ពេលទោះជាគាត់ទៅក៏យើងមិនសោកស្ដាយខ្លាំងដែរវាផ្ទុយទៅវិញឧទាហរណ៍ថាយើងមានកូនជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់ស្អាបជាអកុសលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ទៅយើងអត់បានត្រៀមអីសោះអាហ្នឹងទុកខ្លាំងមែនតើអញ្ចឹងតោះឡើយយើងរៀនត្រៀមកាយត្រៀមចិត្តដើម្បីទទួលរឿងរ៉ាវទាំងល្អក្តីទាំងអាក្រក់ក្តីក្នុងជីវិតហ្នឹងទើបយើងមិនសូវមានទុកខ្លាំងអនុមោទនាដើមឈើនេះក្នុងខែវស្សាពណ៌ខៀវអញ្ចឹងបើមួយខែប្រាំងវិញត្រៀមក្រោះពេលខ្លះសឹងស្លាប់ទៅទៀតក៏មានដែរដើម្បីឲ្យដើមឈើនឹងវាស្រស់វាតលមានទឹកវាមានជីបានវាស្រស់បំរងហើយបរិស្ថានជុំវិញហ្នឹងក៏វាត្រជាក់ចឹងដែរយ៉ាងណាជីវិតហ្នឹងដើម្បីឲ្យស្រស់បំរងដូចជាដើមឈើដូចជាផ្កាហ្នឹងវាតលតែមានភាពត្រជាក់ត្រជុំច្រើនជីជាតិច្រើនវាមានភាពស្រស់ស្រាយរស់រាយក្នុងចិត្តហ្នឹងមិនមូម៉ៅក្តៅក្រហាយទេគឺថាដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងដល់មនុស្សជុំវិញខ្លួនទាំងអស់មិនចងគំនុំគុំគួនមិនដុតរោលខ្លួនឯងទេយើងយកភ្លើងមកដុតដើមឈើហ្នឹងវាស្វាត់វាសពួនវាអាចស្លាប់ដើមឈើហ្នឹងតើអញ្ចឹងតលថាកុំសូវយកភ្លើងមករោលដើមឈើហ្នឹងកុំសូវយកកំហឹងកុំសូវយកភាពមូម៉ៅក្តៅក្រហាយកុំសូវយកភាពស្មុគស្មាញហ្នឹងយកមកនៅក្នុងចិត្តរបស់យើងច្រើនពេកតែនៅក្នុងចិត្តយើងច្រើនពេកចិត្តយើងនឹងវាស្វាត់សពួនវាខ្លោចហើយវាកើតទុកនឹងឯងរហូតដល់ពេលខ្លះស្លាប់ទៅទីក៏មានដើមឈើចិត្តរបស់យើងនឹងស្លាប់សេចក្តីសង្ឃឹមលែងមានបំណងចង់រស់សម្រាប់ខ្លួនឬក៏ធ្វើអំពើអីមួយបែបក្តៅក្រហាយឬក៏ប៉ះពាល់ដល់សេចក្តីសុខខ្លួនយើងផងដល់អ្នកដទៃផងអញ្ចឹងនៅជាមួយអ្នកណាដែលផ្ដល់សេចក្តីស្រឡាញ់ភាពត្រជាក់ត្រជុំហើយកុំសូវនៅក្បែរអ្នកណាដែលមូម៉ៅក្តៅក្រហាយស្មុគស្មាញច្រើនអានសៀវភៅមើលរឿងមើលអត្ថបទនឹងក៏មើលតែរបស់ណារឿងណាដែលវាធ្វើឲ្យត្រជាក់ត្រជុំផ្លូវចិត្តហើយខ្សែគប់ជាមួយអ្នកចេះអ្នកដឹងហើយប្រឹងប្រែងស្វែងរកវិធីសាស្ត្រណាធ្វើឲ្យចិត្តត្រជាក់គ្រប់គ្រងចិត្តកុំឲ្យខ្មោចព្រាយបិសាចខឹងចំណែនស្អប់មូម៉ៅក្តៅក្រហាយនឹងមកនៅក្នុងចិត្តយើងច្រើនពេកអាហ្នឹងទើបយើងវាស្រស់ថ្លាវាមើលទៅគួរឲ្យពេញចិត្តសម្រាប់ខ្លួនឯងផងអ្នកទស្សនាផងយើងក៏សប្បាយអ្នកដែលមកប្រស្រ័យនឹងក៏បានសប្បាយជាមួយនឹងយើងផងអញ្ចឹងត្រូវធ្វើជាមនុស្សដើមឈើស្រស់កុំធ្វើជាមនុស្សដើមឈើស្វាត់សពូនមនុស្សយើងម្នាក់ម្នាក់ហ្នឹងសិតតែចេះពិបាកចិត្តគប់គ្នាទាំងអស់អ្នកខ្លះពិបាកចិត្តខ្លាំងមែនតើតែពិបាកចិត្តហ្នឹងមកពីអីមកពីចិត្តហ្នឹងវាមានមេរោគរោគខាំងរោគអន់ចិត្តរោគចំណែនរោគស្អប់រោគគុំគួនរោគរវើរវាយរោគគិតច្រើនរោគស្មុគស្មាញរោគភ័យរោគព្រួយរោគបារម្ភអីចឹងទៅច្រើនមែនតើក្នុងចិត្តនេះតើចិត្តហ្នឹងសម្បូរមេរោគហ្នឹងពិបាកហើយតែរើប្រអិនព្រះអង្គណាក៏ជួយបានដែរអញ្ចឹងតើយើងរៀនព្យាបាលរោគហ្នឹងទៅបើថាកាត់បន្ថយទៅកំហឹងឲ្យមានខន្តីឲ្យមានអត់ធន់ឲ្យមានស្រស់ស្រាយសប្បាយឲ្យវាចេះបោះបង់ចោលតែរឿងណាហួសទៅហើយនោះកុំដេកស្ដាយក្រោយពិបាកចិត្តស្មុគស្មាញពេកអីឲ្យជួបរឿងណាដោះរឿងហ្នឹងទៅហើយកុំគិតថាស្អីស្អីសិតតែល្អទាំងអស់គេសិតតែត្រូវចិត្តយើងទាំងអស់មិនទេជីវិតហ្នឹងវាមានអញ្ចឹងវាមានល្អវាមានអាក្រក់អញ្ចឹងយើងមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៅក្នុងជីវិតហ្នឹងទៅអត់ស្អីពិបាកចិត្តច្រើនទេប៉ុន្តែមកពីមនុស្សយើងហ្នឹងវាប្រមូលតែរោគប្រមូលតែរបស់
អត់ប្រយោជន៍តាមខ្លួនមិនមែនត្រឹមតែអត់ប្រយោជន៍ទេវាធ្វើឲ្យចិត្តហ្នឹងពិបាកមួម៉ៅក្តៅក្រហាយហើយហ្នឹងឲ្យអ្នកណាជួយកុំឲ្យពិបាកចិត្តអត់បានទេវាមានតែយើងរៀនអប់រំណែនាំវឹកហាត់ចិត្តហ្នឹងរឿយរឿយទៅយើងមិនសូវកើតទុកអ្នកខ្លះទៅជួបរឿងមិនល្អច្រើនពេកក្នុងជីវិតហ្នឹងក៏មួម៉ៅក្តៅក្រហាយតែជាពេលខ្លះទៅអស់សង្ឃឹមលែងចង់បន្តដំណើរទៅមុខទៀតទៅវាបាត់បង់វាបែកបាក់វាប្រត់ប្រាស់មនុស្សជាទីស្រឡាញ់អស់ទ្រព្យសម្បត្តិអស់កិត្តិយសគេឈ្មោះអ្នកខ្លះសម្លាប់ខ្លួនទៅទៀតចឹងក៏មានអញ្ចឹងបុគ្គលហ្នឹងឲ្យតម្លៃជីវិតខ្លួនឯងហ្នឹងស្មើនឹងអ្វីដែលបានកើតឡើងរួចហើយហើយភ្លេចបោកទាំងតម្លៃបច្ចុប្បន្ននិងតម្លៃអនាគតទៅបើសិនជាគេអាចកែគំនិតបន្តិចឧទាហរណ៍ថាអ្វីដែលបានកើតឡើងហើយហ្នឹងវាជារឿងហួសទៅហើយយើងមិនអាចកែបានទេប៉ុន្តែអ្វីដែលអាចកែបានគឺក្នុងពេលបច្ចុប្បន្នបើយើងចាប់ផ្ដើមប្រឹងប្រែងសារជាថ្មីហើយកុំឲ្យតម្លៃជីវិតនឹងស្មើនឹងពាក្យសម្ដីរបស់អ្នកដតីព្រោះពេលខ្លះអ្នកដតីនឹងនិយាយថាស្ដីមកបន្ទុយបង្អាក់ជីវិតយើងឲ្យលែងទៅមុខទៀតដែរអញ្ចឹងយើងអាចយកពាក្យគេមកពិចារណាបានប៉ុន្តែបើល្អយើងទទួលយកបើមិនល្អបោះបង់បោះចោលទៅកុំឲ្យយកពាក្យសម្ដីរបស់អ្នកដតីនឹងមកបន្ទុយបង្អាក់ជីវិតរបស់យើងបើយើងអាចប្រឹងប្រែងយើងតស៊ូយើងចាប់ផ្ដើមសារជាថ្មីវាអត់មានអីយឺតពេលអង់គ្លេសហៅ too late ទេមនុស្សម្នាក់ម្នាក់មានចំណុចចាប់ផ្ដើមផ្សេងផ្សេងគ្នាអញ្ចឹងយើងកុំគិតថាហេគេទៅមុនផុតហើយអាហ្នឹងកុំគិតអាហ្នឹងជាជីវិតរបស់គេមិនមែនជាជីវិតរបស់យើងទេយើងអាចចាប់ផ្ដើមពីពេលណាក៏បានដែរឲ្យតែយើងមានក្តីសង្ឃឹមហើយយើងមានការប្រឹងប្រែងតស៊ូអនាគតនឹងអាចភ្លឺស្វាងបើសិនជាយើងចាប់ផ្ដើមភ្លឺស្វាងពីថ្ងៃនេះតទៅឧបមាថានេះកណ្ដាស់100,000